បាទច្បាស់ការហើយបងប្អូនបាទគឺនងច័ន្ទកាពិតមែនបាទអញ្ចឹងបងប្អូនជួយចែករំលែកវីដេអូនេះម្នាក់មួយផងបាទជួយតាមដានខ្ញុំចែករំលែកវីដេអូនេះម្នាក់មួយបានច្រើនបងប្អូនបាទព័ត៌មានក្តារក្តារបងប្អូនទន់ហេតុការបាទច្បាស់ការពិត100%បាទនៅខាងនងច័ន្ទបាទនៅថ្ងៃទី21ខែតុលាឆ្នាំ2025ដែលខាងកងកម្លាំងបូរផារបស់ថៃបាទខាងមេតភូមិភាគ1ហ្នឹងគឺបានយកគ្រឿងចាក់ឈូសឆាយផ្ទះប្រជាពលរដ្ឋខ្មែរយើងនៅក្នុងភូមិនងច័ន្ទបងប្អូននៅខាងនងច័ន្ទហ្នឹងគឺឈូសឆាយផ្ទះអស់ហើយបាទគឺគេថានេះគឺជាទឹកដីរបស់គេហើយជានៅនៅខាងដីគេផ្ទាល់បាទអញ្ចឹងគឺគេថៃតែយកដីរបស់គេវិញអស់បងប្អូនបាទអញ្ចឹងគឺនេះគឺជាវីដេអូពិតវីដេអូជាក់ស្ដែងបងប្អូនមិនមែនជា AI នោះទេបាទហើយសូម្បីតែខាងមេតបភូមិភាគ1របស់គេហ្នឹងគឺគឺក៏គេបានផុសដែរបាទគឺគេយករឿងគ្រឿងចាក់ហើយជាប្រមាណគ្រឿងហ្នឹងគឺយកមកឈូសឆាយផ្ទះពលរដ្ឋខ្មែរយើងដែលគេថាមករស់នៅខាងប្រទេសថៃបាទនៅលើទឹកដីថៃណាអញ្ចឹងគឺគេបានរុះរើទាំងអស់បាទឥឡូវរុះរើអស់ហើយបងប្អូនបាទនៅខាងនងច័ន្ទបាទប៉ុន្តែមិនមែនទាំងអស់ទេគឺផ្ទះមួយចំនួនប៉ុណ្ណោះបាទអញ្ចឹងគឺអឺរឿងនេះបាទអត់ទាន់មានការបកស្រាយពីខាងកម្ពុជាយើងទេប៉ុន្តែខាងថៃគឺមានការចុះផ្សាយព័ត៌មានហើយក៏មានវីដេអូដូចដែលបងប្អូនបានឃើញនេះបាទ។